អីតាក្រហើយពិបាកហើយគ្មានណារាប់រួចទេមនុស្សយើងគ្រប់គ្នានេះញាតិញោមពិចារណាឲ្យដល់ទៅមិនខុសពីដើមអំពៅទេអំពៅមានផ្អែមគេចូលចិត្តទំពាគេចូលចិត្តក្រេបយកជាតិផ្អែមតែដល់អស់អាទឹកផ្អែមជាតិផ្អែមត្រូវគេខ្ជាក់ចោលហើយយ៉ាងណាមិញមនុស្សយើងក៏អញ្ចឹងដែរអញ្ចឹងបានសភាសិតញោមឆឹងកានក៏សរសេរថាឯបង្គន់មានអ្នកណាគេស្រឡាញ់តោះតែចេញអាហារចាស់គេទីរើចោះមនុស្សយើងមានអ្នកណាគេត្រូវការតែដោយសារប្រាថ្នាប្រយោជន៍គេទេតើយើងត្រូវយល់កន្លែងហ្នឹងបង្គន់គ្មានអ្នកណាស្រឡាញ់ទេតែបើអាចដេញហើយស្រឡាញ់ប្រគន់ញាតិញោមមានដែលអាចដេញអាចដេញអត់បានទេញោមអាត្មាដេញតែញឹកជួនកាលជិះជិះឡានដល់វាដេញទៅអាត្មាដឹងរោប្រគន់ឯណាញោមក្នុងព្រៃក្រោមដើមស្វាយចឹងតាមណើចឹងទៅមានណាឃើញដល់វាកុនអសន់ពេកបាំងតែមុខតាមណាណាមើលស្អីមើលទៅនឹងធ្វើមិនឯងវាកុនអសន់ទៅហើយបង្គន់អត់មានណាស្រឡាញ់ទេថាឯងប្រគន់នេះស្អាតឬគួរចង់ដេកអាគ្មានទេតែដល់ឡាពេលវាត្រូវការទៅមើលដឹកគុណបន្ទប់ទឹកនៅណាមែនមិនមែនជាជីក៏ទៅជាជីកំពុងធំមុខអត់ស្អាតមួយសោះយូមែនណាហើយនៅឯណានៅឯណីនៅវត្តណាអឺអីច័ន្ទសរៃនេះនៅវត្តច័ន្ទសរៃទាំងអស់អូនំសន្ទុកជួយយាយជីចៅវត្តស្រៀងខ្លួនទៀតអឺយាយជីមានវត្តរៀងខ្លួនទៀតដូចលោកដែរលោកមានវត្តរៀងខ្លួនជុំយាយជីមានវត្តរៀងខ្លួនទៀតណាអូអត់បានចាស់យាយចង់លោកយាយពេលបានតាលឿអាផងសាយនៅធ្វើបងសាយឲ្យលះធ្វើតបៀនឹងទប់ឲ្យលើប៉ះវាធ្លាយអាក្រោមទៅມັນដាច់ខ្យល់ងប់សក់គង់ទៅហើយញោមនេះញោមអាដាមសក់គង់នៅវត្តពោធិញាណលើនេះហើយអង្គរៈអាដាមឡុងញន្ថាយកទៅតាមអាត្មារាប់ខែលើនេះអឺដើរបានគ្នាអញ្ចឹងទៅណាញោមព្រោះលោកមិនមែនចៅអធិការលោកមិនមែនចៅអធិការតែលោកខ្លាំងអាត្មាមិនមែនចៅអធិការទេប៉ុន្តែក៏ជើងខ្លាំងដែរញោមឃើញទេតិចថាញោមជេរអីបានតាមចិត្តអីអត់បានទេចុះពីក្រេហែកមាត់អាយ៉ះដល់គុំបជាឃើញរៀងកាន់មីក្រូអញ្ចឹងគុំថាស្លូតអត់បានទេគុំបើមុខញែងហើយតិចថាអត់បានណាលោលេងលោកណាញោមលោកស្លូតចងងត់ហ្នឹងហើយ
លោកលោកសំយើងមានវត្តរៀងខ្លួនយាយជីក៏មានវត្តរៀងខ្លួនដល់យាយចង់មានផ្ទះរៀងខ្លួនដល់យាយជួយអាហ្នឹងក៏នោះយាយជួយយាយជួយយាយពីរអ្នកនៅមុខលោកនេះហើយយាយនេះឯងនៅនេះទៅសាពះទៅនោះវិញយាយនេះណាយាយនេះអត់ចេះមើលសោះអឺលោកនៅនេះយើងដាក់ឲ្យចំយើងមកឯងទៅចេះអាហ្នឹងដូចអ្នកថ្វាយគុំលោកគេឃើញលោកគេអត់មាននេះគេអត់មានថ្វាយគុំឲ្យចំគេថ្វាយគុំគុណថ្វាយគុំប៉ុន្តែដៃគេថ្វាយគុំប៉ុន្តែកកគេវាយទៅនេះគេសួរនឹងចុះមកយូរអើយូរហើយអើអីស្វាទៅមកវិញមានតែខ្លះទៀតនឹងខ្លាចបាត់តណប់ជើងគេតណប់ជើងពាក់ឡើងស្ដាងអស់ចេញលេខ8ហើយហ្នឹងដល់ទៅពេលថ្វាយគុំលោកមានអាណាញោមឯងលើកទាំងតណប់ជើងនេះគុណថ្វាយគុំវិញចំក្បាលឯងអានេះគិតចិត្តស្លាប់អាណិតគាត់ដែរញាតញោមមើលទៅចងកជាថ្នោតទៀតចងកជាថ្នោតចឹងបានថាហ្នឹងហើយទឹកចិត្តម្ដាយឪពុកណាស់ញោមដូចថ្ងៃនេះយើងសប្បាយចិត្តទាំងអស់គ្នាបានមកជួបអ្នកមានសិលហើយបានស្ដាប់ធម៌ទេសនាបានស្ដាប់ធម៌ទេសនាហើយយើងលះមច្ឆរិយៈសេចក្តីកំណាញ់អ្នកដែលធ្វើបុណ្យមិនកើតធ្វើទានមិនកើតអាស្រ័យធម៌ពីរយ៉ាងទៀតញាតិញោមទី1មច្ឆរិយៈទី2ប្រមាទណាកំណាញ់មួយប្រមាទមួយប្រមាទនឹងប្រមាទនឹងយ៉ាងម៉េចញាតិញោមប្រមាទថាខ្ញុំនឹងវាមិនតាន់ដល់ពេលធ្វើបុណ្យខ្ញុំនឹងវ័យនឹងវ័យមិនតាន់ដល់ពេលសំសិលវ័យខ្ញុំនឹងវ័យមិនតាន់ទៅរោគធោអាទេវ័យនេះវ័យខ្ញុំកំពុងរោស៊ីចាំមើលខ្ញុំឈប់រោស៊ីដល់អាយុ50ខ្ញុំនឹងធ្វើបុណ្យអានឹងសត្វតែប្រមាទហើយសេចក្តីស្លាប់អត់មានបងអង្គរងចាំដល់តែយើងធូរមិនធូរមានមិនមានទេញាតិញោមមច្ចណាសង្ករោណដ្ឋិលញ្ញគីហនវិជ្ជតិយុទ្ធំណដ្ឋិចយោណដ្ឋិសប្បេមច្ចបរាយណានោះណាចង់បានសេចក្តីថាអារឿងស្លាប់ហ្នឹងទាំងប្រសងទាំងប្រសោះអត់មាននរណាគេចរួចបានទេប្រសងក្តីប្រសោះក្តីកិច្ចរួចមិនបានគ្រាន់តែប្រសក់ងប់មុនហើយបានលោកងប់តាមក្រោយមែនទេលោកមិនងាយទៅមុនទេព្រោះលោកចេះធัวហើយបើប្រសក់ណាប្រកែនិយាយដើមលោកអាហ្នឹងតាំងតែទៅមុនដូចយាយនៅមុខហ្នឹងវិញឮតែអញ្ចឹងបែបភ័យមិនស្រួលចង់និយាយថាទាំងអស់គ្នាញោមនិយាយឲ្យរួមមកប្រសងក្តីប្រសក់ក្តីគឺគ្មាននរណាគេចរួចពីស្លាប់ទេហើយយើងគ្រប់គ្នានឹងញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងឡាយសុទ្ធតែជាអ្នកប្រឆាំងជាមួយនឹងមច្ចរាជញាតិញោមដឹងយើងប្រឆាំងកន្លែងណាទេនិយាយដោយន័យខ្លីក្រោយថ្ងៃកំពុងប្រឆាំងណាមើលតើឯងក្អកដាក់ថ្នាំក្អកសម្លាប់អាក្អកនឹងចោលកណិតបំបាក់អាក្អកនឹងចោលឯងឈឺដៃឈឺជើងទិញថ្នាំសម្លាប់អារោគឈឺដៃឈឺជើងនឹងចោលពួកអាចជំងឺនឹងសាសនារបស់មច្ចរាជទាំងអស់ហ្នឹង
បើយើងមិនព្យាបាលបើយើងមិនទប់ទល់ទេវាវាយបំបាក់ជើងដេកស្ដូកនោះណាដើរទៅណាកំកើតអីក៏កំកើតបាយក៏កំកើតទៀតខ្លះដល់និយាយដើមគេកើតអានឹងវាអញ្ចឹងដល់អញ្ចឹងយើងប្រឆាំងយើងព្យាបាលយើងការពារម្ល៉ោះហើយអាបានមកគ្រាអញ្ចឹងដែរប៉ុន្តែដល់ពេលដល់វេលាវាវៃប៉ាំងដួលប្រាវទៅមានដេកស្អាតអានឹងកាវតា3ថ្ងៃបតក់ទឹកប៉ុន្តែកាវតា3ថ្ងៃហើយអានឹងត្រូវប៉ាន់ហើយត្រូវប៉ាន់លោកហើយអាចារ្យយូគីត្រូវប៉ាន់ហើយមុខនេះសត្វតែមួយរបស់លោកហើយអាចារ្យទាំងអស់នេះសមួយរបស់លោកហើយអាចារ្យទាំងអស់ឲ្យហេតុបតក់ទឹកដឹងទៅដឹងអាស៊ីផុយទៅអាចារ្យខ្លះនឹងកលឹង3ថ្ងៃនៅហ្នឹងអេយាយនេះក្រទៅដល់ហើយឯងនោះឆាជើងចោលពីកន្លែងទៅហើយគេមកតាមដែរតែវាទៅកើតកូនគេហៅឯងនោះវា3ថ្ងៃទៅហើយអញ្ចឹងក្រទៅដល់ហើយស្មានតែទៅសោធោហើយលែងបាន3ថ្ងៃឡើងអង្គុយវិញទៀតអេនិយាយខ្លះនៅថានធិលថានធិលនៅនោះມັນងាយទៅណាទេប៉ុន្តែយើងរាល់ថ្ងៃកំពុងតែប្រឆាំងហើយជាមួយមច្ចរាជនឹងប៉ុន្តែអាការប្រឆាំងរបស់យើងនឹងទទួលបានលទ្ធផលដ៏ប្រសើរញាតិញោមគឺបរាជ័យទាំងអស់គឺងាប់ទាំងអស់មិនអត់មានសល់មួយទេណែអញ្ចឹងជីវិតយើងគ្រប់គ្នាជាស្លាប់មិនរួចទេប៉ុន្តែមុននឹងស្លាប់ត្រូវចេះធ្វើសក្តីល្អចំពោះគ្នានឹងគ្នាញាតិញោមធ្លាប់ឮគេនិយាយទេហ្នឹងហើយញាតិញោមគ្រប់គ្នាសត្វតែចង់បានសុខមែនទេញាតិញោមសត្វតែចង់បានស្លាប់ទៅសិចង់បានឋានសួគ៌មែនទេបាទអាត្មាស្ដាប់តាមភេកព្រឹកមិញនេះមានគេសួរថាអីបើចង់មានឲ្យជួញកតក់បើចង់ឲ្យចោះនរុកឲ្យធ្វើអាចារ្យអាម៉េចតើអញ្ចឹងវិញគ្មានអាណាជួញកតក់ឲ្យមានទេចឹងមែនទេញាតិញោមអគេថាបើចង់ឆ្ងាញ់ឲ្យរូនលក់បើចង់ឲ្យចោះនរុកឲ្យនៅក្បែរវត្តបើណាចឹងអ្នកក្បែរវត្តជេរម៉ែលោកចោលស្រុកទៀតឡងបើចង់ឆ្ងាញ់ដល់យើងចេះផ្សំលក់ទៅបេះតកួនបេះកឆែតអីចឹងទៅឲ្យចង់ចោះនរុកឲ្យនៅក្បែរវត្តហ្នឹងវាមិនមែនត្រូវទាំងអស់ទេហើយក៏មិនមែនខុសទាំងអស់ដែរអ្នកនៅក្បែរវត្តតាមពិតអ្នកហ្នឹងគឺត្រូវបានឋានសួគ៌ញោមមិនបានឋានសួគ៌ព្រោះអ្នកហ្នឹងមកប្រគេនចង្ហាន់លោករាល់ថ្ងៃឲ្យតែបាយឆ្អិនសម្លឆ្អិនបាយមួយចានសម្លមួយចានយកមកប្រគេនលោកឃើញទេតែបើនរុកប្រែបក៏អាអ្នកក្បែរវត្តហ្នឹងដែរព្រោះឆ្មាលោកវាលួចស៊ីរាល់ថ្ងៃតែប្រហែលអីដើមឈើក្បែរវត្តហ្នឹងវាកាប់យកខ្ទេចទៀតតត្រៃវត្តហ្នឹងក៏វាបង់សណាញ់យោទៀតឆ្កែលូនហ្នឹងវា7ឆ្នាំយោទៀតហ្នឹងឯងមិនធម្មតាទេមានទៅហើយអ្នកនិយាយដើមខ្លាំងជាងគេគឺអាអ្នកជាប់លបងវត្តលោកហ្នឹងមើលហើយអាអ្នកចងាយអត់ដឹងរឿងចូលអាអ្នកក្បែរវត្តអត់ដែលចូលសុទ្ធព្រោះវាដឹងរឿងលោកវានិយាយដើមលោកសិលោកវត្តយើងហ្នឹងមិនត្រឹមត្រូវសិលោកខុសវិន័យសិលោកចេះលោកក៏ចោះដល់ម៉ែវាងប់មហាលោកទៅអដែលនេះជៀសមុខលោកមរួយប៉ុន្តែថ្លើមធំនិយាយដើមលោកស្អប់ណាស់អាត្មាចឹងអី
ធ្វើដូចឯងនឹងល្អជាងលោកមកណាស់និយាយទៅកាន់ជើងលោកគ្នាយើងបន្តិចចុះព្រោះកណាក៏លោកដៃគុណឯងក៏លោកលោកតាគង់នេះក៏លោកអនៅឯណាក្រៅទៀតក៏លោកប៉ុន្តែយើងគួរគិតពិចារណាថាកុំស្អីបន្តិចរិះគន់លោកថាឲ្យលោកស្ដីឲ្យលោកតាំងពីដូនពីតាយើងមកគោរពទៅលោកបើពីណាខូចថាឲ្យចង់ពីនឹងជួនកាលក្នុងវត្តមួយឯងស្អប់គ្រូសង្ឃាយមិនមកជុលវត្តបើស្អប់មួយមិនបាច់ប្រកេនចង្ហាន់ទេប្រកេនលោកដែរមិនស្អប់នឹងទៅឯងស្អប់មួយលេងបើអត់ទាំងអស់ហ្មងអានឹងក៏ហៅថាខឹងគោវាយអតិសក៏មានធ្វើអញ្ចឹងកុំខ្លះគេថាត្រីស្អុយមួយស្អុយមកត្រកអាអ្នកថានេះឈួតសុតគ្មានជាអសត្រីស្អុយមួយស្អុយតែមួយនឹងយកឈើឆ្កឹះអាស្អុយនឹងចេញលាងទឹកប្រមាណល្អទាំងអស់ចង់ខខចង់ស្ងោស្ងោស៊ីមកោតជាឲ្យឆ្កែរោឯងស្អុយមួយស្អុយទាំងអស់និយាយចេញមកដូចម្ដាយចូលសាលាឡប់ឡប់វានឹងស្អីហើយបើថាពីណាខូចថាវានឹងទៅដូចថ្មវិញទេរាល់ថ្ងៃថ្មអត់មានអ្នកជេរចង់ពីណាជេរជេរទៅកុំឲ្យជេរនៅមុខជេរនៅមុខឲ្យតកុងលមីលពីលើក៏ងាប់មិនបាច់ដល់អវ័យហ្នឹងយល់ទេទៅហាមខាត់គេអីមិនមនុស្សយើងគ្រប់គ្នានឹងទុំឲ្យគេជេរអីមិនប្រហែលព្រះអាទិត្យនៅលើមេឃម្ដាយមកវាយអាណាម្ដាយក្តៅពេកក៏គេជេរមេឃតបល់យកក្តាំម៉ែវាក្តៅមកមិនហ្នឹងទេហើយនៅលើអត់ដឹងខ្យល់អីសោះភ្លៀងក៏អញ្ចឹងសុកសុកភ្លៀងមកចុះមេឃហ្នឹងវាភ្លៀងចង្រៃអីមកមិនហ្នឹងចាំ2 3ថ្ងៃភ្លៀងទៅវាអីមិនឃើញខុសចិត្តរហូតឃើញហ្នឹងហើយចុះតម្រង់ស្អីគេមនុស្សធម្មតាបឋមជនដូចតែគ្នាទៅផ្គប់ចិត្តឲ្យពីណាឆ្លាញ់ពីណាបានសំខាន់អវ័យក៏ដោយដែលយើងយល់ថាល្អយល់ថាប្រសើរយើងធ្វើទៅអវ័យណាដែលធ្វើទៅហើយយើងគិតថាមិនល្អមិនបាច់ធ្វើទេបើយើងគិតថាសមគិតថាល្អហើយយើងធ្វើទៅកុំខ្វល់អារឿងការរិះគន់ពីអ្នកដតីបណ្ឌិតរិះគន់ទទួលយកអ្នកប្រាជ្ញរិះគន់ទទួលយកតែបើជន់ពេលរិះគន់មិនទទួលយកដាច់ខាតចឹងបានអាខ្លះហ្នឹងរិះគន់អាត្មាអាត្មាចូលឆែកមើលក្នុង profile ឆែកមើលទៅមុខទៀតមុខគាត់តែឃើញមុខដឹងមុខអាហ្នឹងផឹកស្រាជាពាក់គេ4 5កេះនោះគ្មានលុយសងគេទេចេញមក comment សិតទៅស្អីអាណាលោកទេហ្នឹងមិនត្រាំទៅខុសធោខុសវិន័យមុខអាឆ្កែហ្នឹងអាដែរចូលវត្តណាអាឆ្កែដាក់អញ្ចឹងទៅឲ្យសងមុខទៅនេះអ្នករិះគន់ខ្លះគេនិយាយមុននឹងគេរិះគន់ណាគេសរសេរលោកម្ចាស់ខ្ញុំកណាសុំខមាទោសទុកជាមុនខ្ញុំកណាសុំជួយកែលោកម្ចាស់នេះគេឆាតមកតាម Messenger មកណាឯងលេងដាក់ក្នុងហ្នឹងលោកទេចឹងខូចធោះខូចអាបដួយបែអាមុខងប់ណាដាក់ឲ្យវាជ្រះក្អែលចឹងមើលវាអស់ប្រមាណលុយអីស្អីអាណាសិលោកហ្នឹងអីមិនធំទៅបើមិនធំទៅចូលស្ដាប់ទៅអីបើដឹងតែអញធំទៅហើយមកស្ដាប់ទៅអីលោកមិនធំទៅអាអ្នកមកស្ដាប់ហ្នឹងរត់ទៅលេងធំទៅសុតព្រោះដឹងតែគេមិនធំទៅមកទៅអី
ប៉ិនមកពីយើងវាមិនត្រឹមត្រូវដូចគ្នាណាបានមករោអាមិនត្រឹមត្រូវដូចគ្នាណាម៉េចសំមុខនៅនិយាយប៉ុណ្្នឹងគាត់ហើយនៅសោយឌឺឯងនេះនៅដូចកឋិនបែរទៅនោះវិញជិលបែរចំមុខឯងនៅមុខញាតញោមអ្នកកំពុងធំនេះមុខដូចម៉េចទេមុខមើលសອບសອບទៅមុខដូចមិនសូវស្រួលសោះមុខខ្លះដូចព្រីងទុំដើមឆ្នាំម៉េចទេញោមអីយ៉ាងជាជីនេះវិញសើវ៉ែនតាមើលនេះនិយាយពីមុខដូចកពីងរែកតប៉ែតតែម៉េចទេញោមណាស់ស្អាតស្អាតញាតញោមយើងនឹងកំពុងធំប៉ុន្តែមានណោយទៀតណាកំពុងធំអាត្មាមានមាននឹងកំពុងធំដែរទេនៅព្រីព្រៀលឈ្មោះតផានជាអ៊ីយាយសាច់ថ្លៃតផានឹងបងម៉ែអាត្មាបកើតតែផឹកស្រាសពេកងាប់បាត់ទៅហើយអ្នកអ៊ំដែរក៏ស្លាប់ទៅបាក់និយាយរោគ្នាពួកមិនដឹងនេះទៀតវាបបាមិនដឹងទេតាមណាទៀតសង្ស័យម្ដុំនឹងអត់សេវាអត់អង្តែតនេះក៏មិនដឹងណាអូអត់ដែលបានទៅជួបគាត់ទេញោមអើយឥឡូវតាំងពីគាត់ស្លាប់ទៅនឹងគាត់ទៅម្ដុំណាហើយបាក់ថងថាកូនគាត់នឹងសាសនាផ្សេងអញ្ចឹងណាកូនគាត់សាសនាយេស៊ូវអញ្ចឹងទៅហើយអាត្មានេះព្រះពុទ្ធសាសនាអញ្ចឹងហើយដល់ពេលអានេះទិដ្ឋិរបស់គេគេដឹងគេយល់មិនអានេះរឿងរបស់គេប៉ុន្តែគាត់នៅតែគោរពអញ្ចឹងនៅលោកប្អូនលោកប្អូនអញ្ចឹងដែរទោះបីជាគាត់ចូលលទ្ធិដតីអីក៏ដោយប៉ុន្តែអ៊ំអាត្មានឹងគាត់ស្លាប់បាត់ហើយកុំអីអត់ស្លាប់ទេសាសមលិតអីងើយតែម្ដងទេអត់និយាយលេងទេញាតញោមអ្នកព្រីព្រៀលស្គាល់ហើយតផាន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 ញាតញោមស្គាល់ហើយខ្មៅអង្ងឹតខ្មៅអលើបសាសមលិតងើយម្ដងឯងឆ្នាំណានោះទៅលេងនៅស្រុកតកែវអីបងថ្លៃអាត្មាហ្នឹងកពូលអ្នកផឹកតែគេនិយាយដើមបងថ្លៃទេកបោយថានិយាយដើមតែគេអត់និយាយដើមគ្នាយើងជួបមួយអ៊ំផានហ្នឹងអ៊ំអាត្មាហ្នឹងទិញមកមួយផ្ទិលមួយផ្ទិលឲ្យមួយលីបជាងឯងមើលទៅអីដាក់ផ្ទិលកដាលអ៊ំឲ្យក្មួយអង្គុយសងខាងឆ្លៀកកសែងឲ្យខោខ្លីឆ្លៀកកសែងប្រក្រាំអង្គុយនិយាយគ្នាអញ្ចឹងណានិយាយគ្នាឯងកំពុងធំមិនដែរធម្មតាទេអាចេះចុះចេះនិយាយអើយខ្សែភ្លឺអីក៏បានណាអ៊ំអើយចេះនិយាយលេចនិយាយកើតក្មួយគេថាអ៊ំអ៊ំមុននោះអ៊ំអត់មកអ៊ំថាហែងមុនទៅដល់ពេលឲ្យផឹកមុនអញ្ចឹងណាងៃដល់ពេលថាអ៊ំឯងមុនអ៊ំឯងចាស់ជាងខ្ញុំដល់ពេលអ៊ំថាហែងមុនឯងទៅមិនអីទេដល់ពេលក្មួយថាអត់ទេអ៊ំចាស់ជាងខ្ញុំអ៊ំធ្វើអញ្ចឹងមិនបានទេអ៊ំអ៊ំឯងហូបមុននោះអឺអញ្ចឹងអញមុនណាមានណាញោមមកផ្ទាល់ងើយប្រមាណអស់ហាលីងអស់ខ្ទេចហ្មងហើយអត់និយាយថាអស់ទៀតដាក់ផ្ទាល់ទីទីធ្វើដូចនៅសល់ចឹងដាក់ពុកនៅលើគេនឹងដល់និយាយសពនិយាយគ្រប់ដល់វេនក្មួយម្ដងដល់វេនក្មួយដល់លើកទៅមានឯណាគោះផងអីហ៎អីអ៊ុំអស់ហើយចាំអញថាហើយអញថាឲ្យហែងមុនអញទៅបាទ
អញថាឲ្យហើយមុនអញតើតែហើយតែអញមុនតើអេអ៊ំមិនសមណាធ្វើអញ្ចឹងគួរទុកឲ្យក្មួយខ្លះចុះអញថាហើយអញថាឲ្យហើយមុនអញតែអញចូលចូលអញ្ចឹងអឺអានឹងវាអញ្ចឹងញាតិញោមហើយខ្ញុំរើនពូនញាតិញោមមកញោមអើយអាត្មានឹងមើលប្រហែលជាទៅប្រទេសក្រៅនឹងប្រមាណ3ខែអីហើយមកទៅណាញាតិញោមហ្នឹងហើយទៅអូស្ត្រាលីអីហ្នឹងទៅ3ខែប៉ុន3ខែហ្នឹងមិនគេតនី3ខែប៉ុន្តែមិនប្រកាសថាទៅ3ខែទេញោម3អាទិត្យក៏មិនដឹង4អាទិត្យក៏មិនដឹងបើទៅទៅវាសុបាយចិត្តនៅ2ខែអញ្ចឹងណាបើរៀងពិបាកចិត្តមួយអាទិត្យសេះផាយទៅសេះផាយទៅផាយទៅហើយអញ្ចឹងណាអឺបាយហើយសบายចិត្តនៅយូរទៅណាបែងពិបាកចិត្តអានឹងមកវិញចឹងមកតាមពិតប្រទេសដែលសบายជាងគេញាតិញោមដឹងប្រទេសណាទេប្រទេសណាញាតិញោមមានដឹងទេមានតែប្រទេសកម្ពុជាទេសบายជាងគេទាំងអស់សบายតាំងពីមានអង្គុយលេងស៊ីគូថៃមានពេលចាក់កតុយលេងមានពេលទៅវត្តនិយាយដើមលោកមានពេលនិយាយនៅប្រកែកនិយាយដើមនិយាយនេះចឹងបានសើចបំណាស់និយាយពីមុខដល់លក់ទៅក្របលុយនឹងមុខឃើញទេអើបន់ទៀតធ្វើថ្ងៃណាក៏បានមួយខែ10ដងក៏បានឲ្យតែមានលទ្ធភាពបើប្រទេសគេខ្មោចងាប់ថ្ងៃច័ន្ទអត់មានអ្នកហែនៅតាមថែងតាមថែងតាមថែងដល់ថ្ងៃអាទិត្យបានហែបានមានមនុស្សជួយហែយើងងាប់ថ្ងៃច័ន្ទដុតថ្ងៃច័ន្ទក៏បានអត់ខ្វះប្រមាណ12ឆ្នាំគេមកស៊ីព្រៀតគេជួយហែបាច់ចូលបន100វាស្រួលអញ្ចឹងនេះហើយលោកអ្នកទេសនាដោយអាត្មាអីត្បិតតែខែហ្នឹងក៏ដោយបើទទួលនៅតែច្រើនដែរដល់មួយថ្ងៃ3 4 3 4ប៉ុន្តែយើងមិនទទួលច្រើនដោយសារផ្លូវឆ្ងាយមានតែខ្ជិលទៅទេសស្រុកខ្មែរហើយបើទៅប្រទេសគេទោះបីជាទេសល្បីយ៉ាងណាក៏ដោយមួយខែបាន10រោងហងណាប៉ុន្តែបើបាន1 រោងគ្រប់ដែរ700មួយគ្រែអញ្ចឹងណាមួយគ្រែខ្លះ1000អញ្ចឹងណាកាលឯដំឡុងយន្តាទៅហ្នឹងណាហើយនិយាយទៅទៅសុបាយតែដំបូងទេបើបានញាតិញោមនាំដើរទៅលេងរត់នេះរត់នោះខេតនេះខេតនោះសបាយបើទៅដល់ដេកនៅវត្តមិនខុសពីអ្នកជាប់គុកប្រមាណទេយល់ទេហ្នឹងហើយអញ្ចឹងដល់អ្នកឆ្លងកាត់បានដឹងរឿងហ្នឹងស្រុកខ្មែរយើងនេះស្រួលណាស់មើលញាតិញោមស្រួលអត់មានពិបាកទេត្បិតតែគ្មានប្រាក់ខែដូចគេគេប្រទេសគេមានប្រាក់បំណាច់សម្រាប់មនុស្សចាស់ប៉ុន្តែយើងមិនបាច់មានទេកូនឲ្យមួយខែ100វិនដែរខ្លះ40ម៉ឺនវិនដែរនៅចាយមិនក្រាន់ផងព្រោះគាត់នៅឆ្លៀតលេខបៀលាក់លាក់ទៀតចឹងជួនកាលទៅបន់ទៅទៀនអីគាត់ចូលខ្ទេចខ្ទេចចឹងគាត់ផ្លេចចាយចឹងទៅប៉ុន្តែគាត់នៅផ្ដែផ្ដាំញោមបន់ទៀនមិនហាមខត់ទេតែគិតខ្លួនឯងផងឮឯងយាទញោមមិនហាមខត់ទេបុណ្យតែ100,000ធ្វើ30,000ទុក70,000ចាយអញ្ចឹងណាក
ក៏មក100,000ខ្ញុំកណាចូល90,000ទុកតែ10,000នេះអានឹងតែមួយខែងាប់ព្រោះអត់អីស៊ីងាប់អញ្ចឹងកុំចូលពេកមានតិចធ្វើតិចមានច្រើនក៏ធ្វើតិចដែរទៅយើងទុកចិញ្ចឹមខ្លួនយើងនឹងឲ្យវាមានកម្លាំងរស់បានយូរមានពេលធ្វើបុណ្យបានយូរហើយដល់យើងចង់ទៅទៅពៀនឆាប់មួយលានអស់900,000មួយលានអស់900,000ទុក100,000ចាយណាបានមួយខែដល់យូរយូរឈឺឈឺឈឺមិនស្លាប់គេធ្វើបុណ្យតិចតិចគេហូបច្រើនគេរស់បាន20ឆ្នាំឯងធ្វើបុណ្យច្រើនហូបតិចរស់បាន5ខែងាប់អីចេះឆ្ងល់លោកទេសនាហ្នឹងជាប្រាប់គេថាធ្វើបុណ្យបុណ្យជួយប៉ុន្តែយាយនោះធ្វើបុណ្យរហូតឥឡូវឈឺតា3ថ្ងៃងាប់ហើយលោកទេសនាអាចារ្យនិយាយថាធ្វើបុណ្យបុណ្យជួយយុវវិញគ្មានជឿទេចុះអាត្មាប្រាប់ហើយថាធ្វើបុណ្យតិចតិចហូបច្រើនច្រើនប៉ុន្តែញោមឯងក្បាលរឹងហូបតិចតិចធ្វើបុណ្យច្រើនហើយវាងាប់ហ្នឹងវាស៊ីតិចអូហើយបន្ទោសថាលោកប្រាប់អាត្មាប្រាប់រឿយរឿយតែញោមឯងមុខរឹងយល់ទេហ្នឹងហើយយើងធ្វើតិចតិចយើងហូបឲ្យច្រើនច្រើនមិនមែនតែមិនឲ្យធ្វើបុណ្យទេនេះអាពេលនេះបានគេឲ្យធ្វើអស់អាលីងហ្មងពេលណាញាតញោមអាពេលដេកលើកន្ទេលពេលដេកលើកន្ទេលដើមដក់ដើមដក់ហ្នឹងអាហ្នឹងបើដឹងថា3ថ្ងៃទៀតដាច់ខ្យល់អីលុយ1លានដុល្លារបើគេឡុងចន្ទថាអស់ទៅបាច់ទុកទេអាហ្នឹងហ្នឹងហើយបើថានៅដើរកើតចាយវាយកើតប្រើប្រាស់កើតទេយើងល្មមល្មមគិតខ្លួនឯងផងត្បិតថាយើងបន់ទានយើងធ្វើឲ្យប៉ុន្តែធ្វើចង្ក្រានឲ្យប្រមាណឆ្នាំហាមដាច់ខាតអាចធ្វើបន់យពៈអាត្មាស្អប់បំផុតអាអ្នកចូលលុយយពៈស្អប់ហ្នឹងអាហ្នឹងវាអញ្ចឹងញាតិញោមជប៉ុនបោះសត្វស្រីប្រុសទាំងឡាយណាគ្រាន់តែញាតិញោមទាំងអស់គ្នាពិចារណាទៅថាពិចារណាថាបុណ្យទានគឺយើងចេះធ្វើប៉ុន្តែឲ្យចេះថ្លឹងថ្លែងវិនិច្ឆ័យមានតិចចូលតិចបើមានច្រើនខ្លាំងពេកចូលឲ្យអស់ក៏ចូលទៅតែហាមជាពាក់ស្អប់បំផុតអាអ្នកចូលបុណ្យប្រដាក់ពាក្យសម័យឲ្យចូលបុណ្យជឿអតិគុណកត់ឈ្មោះកណាកណាចូលតសរមកដើមប៉ុន្តែឆ្នាំក្រោយឡើងសប្រាំងវិញចាំយកអាហ្នឹងដល់កឹកការទៀតបានមួយលានមួយខែប្រមាណ10,000បូកតាមហ្នឹងអាហ្នឹងឲ្យសមមុខអាអ្នកចូលបុណ្យជពៈបើយើងគ្មានទេយើងនិយាយថាអតិគុណអត់តាន់មានទេចាំមើលខែប្រមាណឧបមាថាខែ4ខែ5កណាបានកណាអីកណាយំបញ្ជូលហ្មងអាហ្នឹងវាច្បាស់ឯងនិគុណជពៈសិនហើយចឹងញើមើលចាំដល់នេះចាំមកចោះប៉ះដល់ពេលហ្នឹងអត់មានទៀតហ្នឹងมันងាប់ទៅហើយទៅចងការគេមើលធ្វើបុណ្យដល់ពេលចូលលសមកដើមដល់ពេលគេមកយកមកទីណាចេះរត់ចង់ឲ្យគេលហូដល់គេស៊ូចុះមិនបានជពៈគេឆ្លើយបុយលោកមិនខែមុនហ្នឹងថាចូលលលូវអត់លួយចេះចូលចងការគេធ្វើបុណ្យលោហូតចង់ឲ្យគេលោហូតចឹងនេះវាពិបាកចឹងចឹងបានចង់ផ្ដាំថាមានប៉ុណ្ណាធ្វើប៉ុណ្ណឹងទៅណាញាតិញោមមានប៉ុណ្ណាធ្វើប៉ុណ្ណឹងទៅឬទេមានតិចធ្វើតិចមានច្រើនធ្វើច្រើនទៅបើមិនຕົកចាយធ្វើអស់ទៅតែដូចថ្ងៃនេះចឹងយើងធ្វើតាមសទ្ធាចឹងទៅ
អើជុំគ្នាជាមួយលោកម្ចាស់ប្រធានកម្មវិធីទៅមានប៉ុណ្ណាក៏ចូលរួមប៉ុណ្ណឹងទៅហើយតាំងចិត្តត្រេកអរជ្រះថ្លាទាំងអស់គ្នាណាអនុមោទនាហ្នឹងហើយដល់ម៉ោងលោកឆាន់ហើយយោមដល់ម៉ោងរាប់បាតហើយបាច់ទេទៀតទេហើយញាតិញោមណាកាន់ប្រមាណអង្គក៏កាន់ទៅយើងមានចិត្តជីបុណ្យទៅហើយអត់ខ្វល់ទេបន្តសំខាន់រាប់បាតហើយរាប់បាតដាក់បាតហ្នឹងអាត្មាបញ្ជាក់បន្តិចពេលលោកបិណ្ឌបាតលោកបិណ្ឌបាតអាបាយហ្នឹងសម្រាប់ដាក់ក្នុងបាតបើមានលុយដាក់ក្នុងយាមយល់ទេកុំមករបៀបជ្រះថ្លាពេកនិយាយខ្លះឯងបិណ្ឌដាក់បាយក្នុងយាមលុយក៏ដាក់យាមលុយក៏ដាក់យាមបាយក៏ដាក់យាមយាមឲ្យទាំងអស់មានញោមម្នាក់ទៀតអឡូមានញោមម្នាក់ទៀតអឺបច្ច័យគេឲ្យដាក់យាមឯងដាក់ក្នុងបាតភ្លុចញាត់ក្នុងបាតដាក់លុយក្នុងបាតដល់សួរយាយមិនបិចឹងកូននៅច្រឡំដៃច្រឡំដៃហ្នឹងហើយអាត្មាឆ្នាំណានោះបិណ្ឌបាតដល់ពេលចាក់ចេញពីយាមបាយមកដុំប្រហែលមកគូតាមស្អិតពេញនឹងទាំងអស់អានឹងមកពីយាយយាយគាត់បែបអណិតលោកពេកខ្លាចលោកបិណ្ឌបាយបានតិចតាមពិតយើងដាក់ទៅយើងតាំងចិត្តចំពោះសង្ឃខ្ញុំដូចធ្វើសង្ឃទានអញ្ចឹងណាដាក់បាតប្រសង្ឃហើយដាក់មើលដែរបើបាតអង្គណាអត់មានបាយយើងដាក់បថាពេញហើយមិនបាច់ទេកុំថាឲ្យគ្រប់អង្គតិគុណមិនតិចតិគុណមិនតិចមិនបាច់ទេមិនបាច់ធ្វើអញ្ចឹងទេបើបាតនឹងពេញមិនបាច់ដាក់ទេបើបាតណាមិនតាន់ពេញចាំដាក់ហើយលុយដាក់ប្រមាណក៏ដាក់ទៅអាហ្នឹងលោកអត់ធ្ងន់ទេតែបើបាយធ្ងន់ណាស់ណាបាយហ្នឹងហើយលើប៉ុណ្ណេះចោះញាតិញោមអនុមោទនាចូលរួមសំដែងប៉ុណ្ណេះញាតិញោមព្រោះបញ្ញាប់ទៅតកែវអាត្មាលោកនេះសំខាន់តៃភីតោសហើយញាតិញោមច្រើនហើយហើយដល់ម៉ោងដល់ពេលវេលាកំអុយជ្រួលជ្រួលជ្រើមជន់ចានជ្រក់ខានច្រាស់ច្រំលើប៉ុណ្ណេះចោះហើយសូមប្រគេនបុណ្យកណ្ណាមចាស់គ្រប់ព្រះអង្គជូនបុណ្យញាតិញោមពុទ្ធបរិស័ទស្រីប្រុសបានបុណ្យស្មើស្មើគ្នាអនុមោទនាចូលរួមសម្ដែងសន្និមត់ថាចប់ប៉ុណ្ណេះឯងអេវ៉ាំង